បាទជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនដែលរង់ចាំតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីរាប់អានខណៈពេលនេះមានព័ត៌មានមួយស្ងាត់ស្ងាត់នេះតាក់ស៊ីមានគូជីវិតថ្មីហើយថែមទាំងស្អាតស្អាតទៀតផងនិងក្រុមចូលរួមការឆាប់ឆាប់នេះបាទមុននឹងបងប្អូនទស្សនាបន្តសូមបងប្អូនចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតនេះតាក់ស៊ីជាតារាផ្លែងមួយរូបដែលមានប្រជាបាទជាស្រ័យមានប្រជាប្រិយភាពខ្លាំងក្នុងព្រះរាជាណាចក្រកម្ពុជារឿងរ៉ាវឈប់ពីសិល្បៈនិងងាកទៅរកព្រះធម៌ដោយការទៅបួសជាព្រះសង្ឃវិញម្ដងប៉ុន្តែដោយសារសុខភាពមិនអំណោយផលបួសបានតែមួយរយៈនេះតាក់ស៊ីចូលមកកាន់វិថីសិល្បៈវិញអ្វីដែលគួរឲ្យមហាជនអាណិតនោះគឺមុនសាងភ្នួសលោកបានចែកផ្លូវជាមួយនឹងភរិយាផងដែរតារាកំប្លែងរូបនេះបានសម្រេចចិត្តប្រគល់ទ្រព្យសម្បត្តិទាំងប៉ុន្មានទៅឲ្យភរិយានាងភីមនិងកូនអស់ហើយដោយឡែកក្រោយសឹកវិញលោកសន់តែសម្បត្តិខ្លួនតែជាសំណាងល្អត្រនុំចាស់ប៉ុស CNC អាចជាស្នៃប៉ុស CTN បានអនុញ្ញាតឲ្យលោកចូលរើការវិញចាប់តាំងពីពេលមកឃើញថានេះតាក់ស៊ីបានចាប់ផ្ដើមមានញឹកជាមួយការងារសិល្បៈវិញដោយអាចរកចំណូលវិញធ្វើឲ្យរូបរាងសុខភាពរបស់លោកប្រែជាស្រស់ថ្លាវិញលើពីនេះទៅទៀតលោកបានរកឃើញអនាគតថ្មីដល់សារលោកបានជួបនារីថ្មីវ័យក្មេងស្រស់ស្អាតម្នាក់មកស្អំបែបដងអព្រាឯកាជាយូរខែឆ្នាំនឹងក្រុមចូលរំការនេះពេលឆាប់ឆាប់ខាងមុខនេះទៀតផងនេះមកតាមការ like គណនី Facebook របស់លោក K01 មុននេះបន្តិចប្រិមិត្តចង់ជួបច្បាស់សូមតាមដានទស្សនាវីដេអូខាងក្រោមបាទព័ត៌មាននេះសូមបានត្រូវបានចង់សូមអរគុណ